កំពុងល្បីលក្ខណៈពិភពលោកពេលនេះមានចំនួនផ្លូវច្បាប់រវាងនវ៉ាត់អេសារ៉ាគ្រីស៊ីលនិងហ្វាទីម៉ាប៊ូស Miss Universe 2025មានការភ្ញាក់ផ្អើលថ្មីទៀតហើយដោយសារតែផ្អើលរឿងម្ចាស់មកុដចក្រវាឡពិភពលោក2025មកពីប្រទេសមេស៊ីកូបន្តចំហតតាំងគ្រប់រូបភាពតាមសំណាញ់ច្បាប់ដោយតតាំងជាមួយនឹងតានវ៉ាត់ដែលជាអ្នកគ្រប់គ្រងកម្មវិធី Miss Grand វាកំពុងឆក់យកតាមការតាមដានយ៉ាងខ្លាំងអបវរកញ្ញារូបនេះបានចោទតានវ៉ាត់ថាបំពានស្ត្រីនៅក្នុងពេលបំពេញការងារដើមហេតុនៃចំនួននេះបានចាប់ផ្ដើមចេញពីការប៉ះទង្គិចពាក្យសម្ដីនិងការខ្វែងគំនិតគ្នាយ៉ាងខ្លាំងក្នុងអំឡុងពេលនិងក្រោយការប្រកួតដោយកញ្ញា Fatima Bush បានចេញមុខចោទប្រកាន់និងរិះគន់ចំពីការគំរាមកំហែងការមិនផ្ដល់តម្លៃនិងការរំលោភលើសេចក្តីថ្លៃថ្នូររបស់ស្ត្រីនៅក្នុងការរៀបចំកម្មវិធីលោកនវ៉ាត់បានសម្រេចចិត្តប្តឹង Fatima ពីបទបរិហាកេរ្តិ៍និងការផ្សព្វផ្សាយព័ត៌មានដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់កិត្តិយសនិងកេរ្តិ៍ឈ្មោះនិងអាជីវកម្មរបស់លោកក៏ដូចជាស្ថាប័ន Miss Grand លោកបានអះអាងថាការចោទប្រកាន់របស់នាងគឺជាព័ត៌មានមិនពិតនិងជាការកែច្នៃដើម្បីធ្វើឲ្យមហាជនយល់ច្រឡំព្រឹត្តិកម្មរបស់បវរកញ្ញា Fatima Bush នៅតែរក្សាចំហររឹងមាំដោយបញ្ជាក់ថាអ្វីៗដែលនាងបាននិយាយគឺជារឿងពិតហើយមានភស្តុតាងវីដេអូនិងសំឡេងថតទុកទាំងអស់នាងបានសង្កត់ធ្ងន់ថាការដកឃ្លាឬការតស៊ូរបស់នាងគឺជាការក្រោកឈរដើម្បីសិទ្ធិនិងសេចក្តីថ្លៃថ្នូររបស់ស្ត្រីហើយនាងមិនថយក្រោយដោយសារតែការគំរាមកំហែងតាមផ្លូវច្បាប់ឡើយ Fatima Bush បានបង្ហោះសារជាផ្លូវការមួយថ្ងៃនេះវាដល់វេនខ្ញុំហើយនៅក្នុងការរៀបរាប់ពីរឿងរ៉ាវមួយនេះបំណងប្រាថ្នារបស់ខ្ញុំគឺនៅថ្ងៃស្អែកនឹងគ្មានស្ត្រីណាម្នាក់ត្រូវឆ្លងកាត់រឿងរ៉ាវបែបនេះទៀតឡើយវាជារឿងដែលគួរឲ្យព្រួយបារម្ភយ៉ាងខ្លាំងដែលនៅក្នុងសតវត្សទី21នេះស្ត្រីម្នាក់អាចប្រឈមមុខនឹងការប៉ុនប៉ងគំរាមកំហែងគ្រាន់តែដោយសារតែនាងហ៊ានបញ្ចេញមតិកំណត់ព្រំដែននិងទាមទារការបម្រើដោយសេចក្តីថ្លៃថ្នូរនិងការគោរពខ្ញុំមិនស្ដាយក្រោយឡើយដែលបានជួយការពារចំហនិងសិទ្ធិរបស់ខ្ញុំនៅថ្ងៃនោះទោះបីជាវានៅតែបន្តមានផលប៉ះពាល់ជាច្រើនខែក្រោយមកក៏ដោយប្រសិនបើមានរឿងមួយដែលខ្ញុំចង់ឲ្យស្ត្រីដទៃទៀតរៀនសូត្រពីរឿងរ៉ាវរបស់ខ្ញុំនោះគឺការក្រោកឈរឡើងដើម្បីសេចក្តីថ្លៃថ្នូររបស់ខ្លួនមិនគួរក្លាយជាហេតុផលដែលត្រូវរស់នៅក្នុងការភ័យខ្លាចនោះឡើយគ្មានការគំរាមកំហែងណាមួយមកធ្វើឲ្យយើងដកថយពីការតស៊ូដើម្បីពិភពលោកមួយដែលស្ត្រីអាចបញ្ចេញសម្លេងរបស់ពួកគេដោយមិនបារម្ភពីការសងសឹកនោះទេពិភពលោកទាំងមូលបានឃើញនៅអ្វីដែលបានកើតឡើងនៅថ្ងៃនោះអ្វីទាំងអស់ត្រូវបានកត់ត្រាទុកហើយគ្មានអ្វីត្រូវនិយាយទៀតនោះទេ Miss Universe 2025 Fatima Bush រឿងក្តីនេះបន្តទាក់ទាញការចាប់អារម្មណ៍យ៉ាងខ្លាំងពីព្រោះវាមិនត្រឹមតែជាចំនួនបុគ្គលប៉ុណ្ណោះទេប៉ុន្តែបានក្លាយជាការជជែកដេញដោលអំពីសេរីភាពនៅក្នុងការបញ្ចេញមតិសិទ្ធិស្ត្រីប្រឈមមុខនឹងច្បាប់ការពារកេរ្តិ៍ឈ្មោះអាជីវកម្មនៅក្នុងឧស្សាហកម្មបវរកញ្ញា